សូមគោរពជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាខ្ញុំចន្ទធីកូនខ្មែររស់នៅប្រទេសហូឡង់បងប្អូនចាអឺខ្ញុំធ្វើវីដេអូនេះដោយសារពីម្សិលមិញហ្នឹងខ្ញុំធ្វើវីដេអូមួយដែលមានអាកាសធាតុល្អហើយថ្ងៃនេះអាកាសធាតុអត់ភ្លៀងចាភ្លៀងនិយាយទៅមេឃពណ៌ឡើងរហូតចានៅស្រុកនេះគឺថាពី10ខែហ្នឹង6ខែទៅ7ខែគឺអាកាសធាតុចង់រហូតចាមេឃគឺពណ៌នឹងរហូតបងប្អូនអត់សូវឃើញថ្ងៃទេអញ្ចឹងពួកខ្ញុំលេបវីតាមីន D បន្ថែមណាហើយខ្ញុំថ្ងៃហ្នឹងទៅក្លឹបហាត់ប្រាណហ្នឹងគឺថាទៅជិះកង់អត់កើតរាល់ដងជិះកង់ហើយថ្ងៃហ្នឹងជិះកង់អត់កើតគ្រួសារគាត់ជូនទៅចាជិះកង់លឿនជាងជិះឡានណាបងប្អូនចាជិះឡានវៀងចាជិះកង់ត្រង់លឿនតែ5 6នាទីដល់ហើយឡានវិញជិត10នាទីវៀងចុះវៀងឡើងបងប្អូនចាហើយអ្វីដែលសំខាន់នោះគឺចង់ប្រាប់បងប្អូនថាអាកាសធាតុនៅស្រុកនេះគឺថាពីម្សិលមិញហ្នឹងមានអារម្មណ៍ល្អដល់ពេលអាកាសធាតុថ្ងៃនេះគឺថាចង់តែយំឯងបងប្អូនចា។